ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនគឺខ្ញុំថតដើមដងបងប្អូនប្រហែលជាឆ្ងល់បងប្អូនទាំងអស់គ្នាមែនតើបងប្អូនខ្ញុំចង់និយាយពីអត្ថប្រយោជន៍របស់ដូងបន្តិចបងប្អូនទាំងអស់គ្នាចង់និយាយថាដូងផលប្រយោជន៍វាគឺល្អមែនតើបងប្អូនទាំងអស់គ្នាគួរតែដាំហូបបងប្អូនទាំងអស់គ្នាខ្ញុំនិយាយចឹងចំពោះផ្លែដូងបងប្អូនទាំងអស់គ្នាបងប្អូនដឹងស្រាប់ហើយផ្លែរបស់វាពេលទុំពេលអីចឹងទៅយើងយកទៅធ្វើនំចាស់ទៅធ្វើសធွာទៅអីចឹងទៅបងប្អូនប៉ុន្តែបងប្អូនដឹងអត់ក្នុងទឹកដូងបងប្អូនទឹកដូងផ្លែហ្នឹងវាមានសារធាតុ ល្អមែនតែនហ្មងបងប្អូនអ្នកដែលមានជំងឺកាពះពោះវៀនក៏ហូបទៅគឺល្អគឺជំនួយមែនតែនបងប្អូនទាំងអស់គ្នាហើយពិសេសអ្នកដែលឈឺដូចជាកាពះរ៉ាំរ៉ៃហ្នឹងបងប្អូនទាំងអស់គ្នាគឺអត់បានគឺទឹកដូងហ្នឹងហ្មងយើងយកវាទៅដាក់ធ្វើជាថ្នាំបងប្អូនទាំងអស់គ្នាយើងលាយជាមួយនឹងស្គូសមើមស្គូសសឹកមនស្អីហ្នឹងបងប្អូនទាំងអស់គ្នាដាក់ជាមួយនឹងទឹកដូងបុកស្គូបុកសឹកមនឲ្យម៉ត់ដាក់ជាមួយទឹកដូងហើយយើងច្បាច់យកកាកវាចេញបងប្អូនហូបទៅគឺល្អមែនតែនបងប្អូននេះ ហើយដូងធម្មជាតិបងប្អូនអើយគួរតែដាំដូចខ្ញុំនិយាយចឹងគួរតែដាំបងប្អូនទាំងគ្នាគួរតែមាននៅគ្រប់ផ្ទះបងប្អូនគឺល្អមែនតើហ្មងធៀងវាស្អីវិញគឺសុទ្ធតែមានប្រយោជន៍គ្រប់បែបគ្រប់យ៉ាងបងប្អូនទាំងគ្នានេះអាស្លឹកអញ្ចេះនេះបងប្អូននេះគេហៅថាធៀងវានេះយើងយកវាទៅហូតធ្វើជាបបោសត្បូផ្ទះបោសដីអីហ្នឹងគឺល្អគឺស្រួលធ្វើណាបងប្អូនទាំងគ្នាហើយគឺវាជាប់បានយូរហ្មងបងប្អូនហើយនេះបងប្អូននេះ ផ្កាចេញផ្កាបងប្អូនដងរបស់ខ្ញុំចេញផ្កាបងប្អូនទាំងអស់គ្នាល្អល្អមែនតើបងប្អូនឃើញវីដេអូកុំភ្លេចជួយ share អ្នកមួយផងណាអរគុណច្រើន។